ខ្ញុំចង់សុំទោសបងលើកលែងខ្ញុំទៅចាប់ពីថ្ងៃនេះខ្ញុំកែខ្លួនហើយខ្ញុំជប់ថើអញ្ចឹងទៀតហើយក៏បងខ្ញុំយកទោសបែរខ្ញុំទៀតហើយជួលែងវិញមានអីលើកលែងអភ័យទោសឲ្យអតីតប្រពន្ធទេបងអូនបាទមានអារម្មណ៍ថាអង្គគាត់អញ្ចឹងកំហុសគាត់គាត់ធ្វើខុសឥឡូវគាត់ដឹងខ្លួនខុសខ្ញុំមិនតែលើកលែងឲ្យគាត់ទៅហើយគាត់នៅគាត់ទៅហើយជូនពរឲ្យគាត់ខំញ៉ាំបាយខំញ៉ាំទឹកតិចអត់មានគ្រូសាខាណាមកលើកទឹកចិត្តណៃទេពេលណៃហៅម្ល៉ៃនឹងណៃទេប្រហែលបងហាយហើយបងដឹងហើយអត់មានគ្រូសាណៃមកលើកទឹកចិត្តណៃទេបងថាមនុស្ស100នាក់មានតែបងម្នាក់ទៅបងលើកទឹកចិត្តឲ្យម្ល៉ៃចោះអញ្ចឹងរឿងរ៉ាវទាំងអស់នេះមានតែទុកឲ្យពេលវេលាជាអ្នកបកស្រាយទៅថ្ងៃមុខទៅណាបងអូនណាព្រោះអីបងក៏មិនហ៊ានផ្សះផ្សាបងអូនទាំងពីរនាក់ឲ្យជាគ្នាឡើងវិញដែរព្រោះឲ្យបងខ្លាចគិតថាមហាជនជេរប្រមាថបងថាបងនឹងរួមសម្ដែងជាមួយនឹងបងអូនទៀតលើហើយតែយើងទុកឲ្យពេលវេលាទៅសម្រាប់ឲ្យអ្នកបកស្រាយក្នុងរឿងរ៉ាវទាំងអស់នេះណាបងអូនស្រីណាពេលនេះគឺមានតែបងអូនរស់នៅម្នាក់មួយចម្រៀងសិនទៅណាបងអូនណាសូមអភ័យទោសផងណាជូលេងសូមអភ័យទោសផងដែលឲ្យបងអូនចូលមកបងមិនដឹងថាមហាជនគិតយ៉ាងម៉េចទេប៉ុន្តែបងជាស័ក្តិសិទ្ធិមួយសម្រាប់បងអូននេះមិនមែនជាការរៀបចំអីទេដោយសារតែជូលេងគាត់ដូចជាបងអូនពិសីចឹងរយៈពេលប្រហែលថ្ងៃនេះជូលេងទិញបាយទិញទឹកយកមកផ្ញើខ្ញុំនៅគុលស្ពានជ្រោយច ਵਾ ហ្នឹងទោះបីពេលខ្លះមកអត់បានជួបខ្ញុំក៏ផ្ញើជាមួយនឹងបងបងសមត្ថកិច្ចនៅគុលស្ពានជ្រោយច ਵਾ ហ្នឹងដែរហើយយប់នេះចែកដនអីបងអូនចាញ់ពីឡាយជាមួយនឹងបងអូនស្រីតាបាទគាត់ឡាយចប់ជាមួយនឹងបងអូនស្រីតាចឹងទៅគាត់ក៏ឈានទិញទឹកសុទ្ធក៏ដូចជាភេសជ្ជៈយកមកជូនខ្ញុំដើម្បីទុកឲ្យខ្ញុំញ៉ាំយប់ឡើងហ្នឹងចែកដនអីក៏មកជួបជាមួយនឹងអតីតភរិយារបស់គាត់អានេះជារឿងរ៉ាវរបស់បងអូនទាំងពីរណាបងអូនណាបងមិនហ៊ានទៅលុកលន់អីឲ្យជ្រៅជាងនឹងទេត្រូវរើគ្នាក៏បងមិនហាមឃាត់ចែកផ្លូវគ្នាក៏បងមិនហ៊ានទៅលុកលន់ណាបងអូនណាព្រោះនេះជាការសម្រេចចិត្តរបស់បងអូនអញ្ចឹងបងអូនទាំងពីរត្រូវតែតស៊ូហើយព្យាយាមតស៊ូដើម្បីកូនទាំងអស់គ្នានិស័យរបស់យើងបានជួបគ្នាត្រឹមប៉ុណ្ណេះធ្វើម៉េចទេវតាក៏ដូចជានិស័យដែលយើងបានជួបគ្នាបានត្រឹមតែប៉ុណ្ណឹងដឹងខុសហើយចេះកែប្រែទៅល្អហើយបងអូនស្រីជួយលេងបើសិនជាបងអូនបានស្ដាប់នៅការសុំទោសរបស់ភរិយារបស់បងអូនគាត់ប្រាប់មកបងមុននេះគាត់ថាមូលហេតុដែលគាត់ទៅនៅជាមួយនឹងអបរោះសក់ត្រង់ខ្ចាដំរីមូតសក់ខ្ចាដំរីជំនាន់កៅជាងហ្នឹងគាត់ប្រាប់មកបងថាមូលហេតុដែលគាត់សម្រេចចិត្តគិតខុសនឹងដោយសារតែគាត់ចង់ជួយសម្រាលបន្ទុកនៅការលំបាករបស់បងអូនដោយសារតែឃើញម្ដាយរបស់បងអូនបាក់ដៃហើយគាត់ឃើញបងអូនរលួយរយៈពេលប្រហែលខែនឹងអត់សូវបានហើយកូនក៏អត់មានទឹកដោះគោបៅទើបគាត់គិតខុសមកពេលហ្នឹងបងប្អូនឃើញការសំទោសរបស់ប្រពន្ធរបស់ប្អូនបែបហ្នឹងប្អូននឹងអភ័យទោសឲ្យគាត់ទេប្អូនខ្ញុំអត់យកបៃយកទោសគាត់ទេបងធ្វើម៉េចបើគាត់ជាប្រពន្ធរបស់យើងហើយតែគាត់ថាពួកខ្ញុំអត់បន្តនៅជាមួយគ្នាទៀតទេខ្ញុំអត់ដឹងថាគាត់តែធ្វើអញ្ចឹងទេហើយពួកខ្ញុំអត់សំដែងទេនេះគឺជារឿងបន្តខ្លួនរបស់ខ្ញុំផ្ទាល់តែម្ដងជាមួយគាត់ខ្ញុំអត់ដឹងថាគាត់តែធ្វើការងារដើម្បីលុយអញ្ចឹងទេខ្ញុំអត់ដឹងទេបើខ្ញុំដឹងក៏ខ្ញុំមិនឲ្យគាត់ធ្វើអញ្ចឹងដែរស៊ូថាលក់ម៉ូតូបានឬលក់អីបានខ្ញុំលក់ទាំងអស់ដើម្បី
កូនរបស់ខ្ញុំឬដើម្បីគាត់ក៏បានដែរតែខ្ញុំអត់ដឹងថាគាត់ពិបាកចឹងហើយឬខ្ញុំពិបាកចឹងហើយគាត់អត់មានប្រាប់ខ្ញុំឲ្យដឹងឬអីចឹងទេព្រោះថាចាក់ស្ដែងដោះកូនកូនពីមុនដែលខ្ញុំនៅជាមួយគាត់ហ្នឹងក្នុងមួយអាទិត្យដែលខ្ញុំរកបានធីបពីភ្នៀវបានខ្ញុំនឹងតិចឲ្យកូនកំពុងតូចកំពុងធំខ្ញុំរកបានខ្ញុំតិចឲ្យកូនចឹងហើយវាតមមែនពេលហ្នឹងខ្ញុំដឹងថាខ្លួនខ្ញុំតឲ្យគាត់ក៏អត់ធ្វើអីដែរគាត់សុំខ្ញុំចូលធ្វើការរហូតខ្ញុំថាតាមចិត្តអូនចោះធ្វើចោះបើសិនធ្វើបានក៏ធ្វើចោះបើធ្វើអត់បានកុំធ្វើអីហើយគាត់ថាធ្វើការហ្នឹងមិនមែនគាត់ថាធ្វើការអញ្ចឹងទេគាត់ធ្វើការរត់ស្វីសតកកចាប់តកកគេនៅពោជនីយដ្ឋានហាងធម្មតាទេនិយាយទៅខ្ញុំក៏មិននឹកស្មានថាគាត់ធ្វើអញ្ចឹងទេតែឥឡូវនេះគាត់បានមកសុំទោសខ្ញុំក៏មិនយកទោសបីគាត់អីដែរខ្ញុំក៏គាត់ថាអត្តគ្រោះគាត់ទៅធ្វើម៉េចបើនិស័យយើងវាបានតែប៉ុណ្្នឹងជួបគ្នាបានប៉ុណ្្នឹងទេបើជឿនយើងមាននិស័យចិត្តក្រោយចាំយើងជួបគ្នាទៀតបើអត់មាននិស័យចិត្តនេះទេចាំយើងគិតទៀតអាហារបំពង់ស៊ីបែបប៉ារីជាប្រភេទអាហារបំពង់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសារបានព្រោះអាហារបំពង់ស៊ីបែបប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលះហិតលះហៃវិលមុខកោកខ្យល់ញឹកញាប់គិតច្រើនគេមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីតឬដូងបាក់នោមញឹកមេរោគក្នុងថ្លើមនឹងអាចជួយសម្រួលបញ្ហាផ្សេងផ្សេងជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោមបាទបងប្អូនបាទនេះគឺជារឿងចៃដន្យមួយបាទសម្រាប់ប្អូនប្រុសជូលេងជាមួយនឹងប្អូនស្រីមីខណៈពេលដែលប្អូនស្រីគាត់មកធ្វើការសុំអភ័យទោសដល់ប្តីរបស់គាត់ចៃដន្យអីប្អូនជូលេងនឹងគាត់បានដឹងនៅគុណរបស់ខ្ញុំដែលបានជួយគាត់គាត់ក៏បានទិញបាយក៏ដូចជាភេសជ្ជៈយកមកឲ្យខ្ញុំញ៉ាំនឹងដោយសារប្អូនគាត់ខ្លាចតែខ្ញុំឈឺទេបងប្អូនមកដោយសារតែខ្ញុំទៅផ្សាយព័ត៌មានគាត់នឹងផ្សាយទាំងឈឺទេចៃដន្យអីក៏មកជួបជាមួយនឹងប្អូនស្រីប្អូនស្រីមិននេះប្អូនបានត្រឹមតែសុំទោសប្តីតាមរយៈវីដេអូតែប៉ុណ្ណោះចុះឥឡូវនេះប្អូនមានអីសុំទោសប្តីនៅចំពោះមុខនឹងទេប្អូនខ្ញុំចង់សុំទោសបងលើកលែងខ្ញុំទៅចាប់ពីថ្ងៃនេះខ្ញុំកែខ្លួនហើយខ្ញុំជប់ទៅអញ្ចឹងទៀតហើយកុំបងអូនយកទោសបែរខ្ញុំទៀតអីជូលេងវិញប្អូនបងសុំសួរមិនមើលបងនៅឆោកដាលចុះបាទជូលេងវិញមានអីលើកលែងអភ័យទោសឲ្យអតីតប្រពន្ធទេប្អូនបាទមានអារម្មណ៍ថាអនាគតអញ្ចឹងកំហុសគាត់គាត់ធ្វើខុសឥឡូវគាត់ដឹងខ្លួនខុសខ្ញុំមិនតែលើកលែងឲ្យគាត់ទៅលើកលែងឲ្យគាត់ទាំងអស់ទៅកុំឲ្យវាខាងអាក្រក់មើលអញ្ចឹងណាបងយើងមិនទៅថាលើកលែងឲ្យគាត់ទៅមិនទៅអញ្ចឹងបើគាត់លើកសុំទោសយើងហើយអីអញ្ចឹងហើយយើងក៏ខ្ជិលចង់បន្តរឿងដល់ទៅមុខទៀតដែរចង់បញ្ចប់ធំហ្នឹងទៅអញ្ចឹងទៅអឺក៏ខ្ញុំសុំអាណាព្យាបាលរបស់ម៉ាក់មីគឺជាម៉ែក្មេងរបស់ខ្ញុំឈប់ចេញវីដេអូនេះអញ្ញាជាទៅខ្ញុំពីរនាក់ឆ្លុះគ្នាតែពីរនាក់ទេអត់មានពាក់ព័ន្ធនឹងដល់គាត់ទេតែគាត់ចេញវីដេអូមកការពារកូនខ្ញុំដឹងថាគាត់ឆ្លាញ់កូនតែគាត់ចេញវីដេអូការពារកូនដែលមិនបានព្រៀនទុកមុនហើយមិនបានគិតមុនថាគាត់កូនគាត់ការពារកូនហ្នឹងកូនគាត់នឹងត្រូវអត់ទេគាត់ចេញមកការពារកូនហើយកូនវាកំពុងធ្វើខុសតែខ្ញុំយល់អារម្មណ៍ថាទឹកចិត្តម្ដាយពេលឆ្លាញ់កូនយ៉ាងខ្លាំងគាត់នឹងការពារកូនឯងទោះកូនខុសប៉ុណ្ណាក៏ដោយគាត់គិតការពារកូនសិនឯងអញ្ចឹងខ្ញុំសូមជំនុំពរថាឥឡូវហ្នឹងម៉ែឯងបានមើលវីដេអូហ្នឹងហើយ
សូមឈប់ចេញវីដេអូឌៀឬថាឲ្យខាងគ្រួសារខ្ញុំទៀតទៅព្រោះឥឡូវពួកខ្ញុំបានដើរចែកផ្លូវគ្នារៀងខ្លួនហើយពួកខ្ញុំបានលើកតែងតុកឲ្យគ្នាហើយពួកខ្ញុំបានរស់នៅរៀងខ្លួនហើយបងបាទអញ្ចឹងមានន័យថាប្អូនលើកលែងនៅកំហុសដែលគាត់ធ្វើប៉ុន្តែឲ្យបន្តរស់នៅជាមួយគ្នានិងជាគ្នាគ្នាឡើងវិញគឺមិនអាចទេបាទអត់អាចទេបងឲ្យគាត់នៅគាត់ទៅហើយជូនពរឲ្យគាត់ខំញ៉ាំបាយខំញ៉ាំទឹកតិចអត់មានគ្រូសាខាណាមកលើកទឹកចិត្តណៃទេពេលណៃហៅមកឡាញនឹងណៃទេប្រាប់បងហាយហើយបងដឹងហើយអត់មានគ្រូសាណៃមកលើកទឹកចិត្តណៃទេបងថាមនុស្ស100នាក់មានតែបងម្នាក់ទៅបងលើកទឹកចិត្តឲ្យមកឡាយចោះចឹងរឿងរ៉ាវទាំងអស់នេះមានតែទុកឲ្យពេលវេលាជាអ្នកបកស្រាយទៅថ្ងៃមុខទៅណាបងអូនណាព្រោះអីបងក៏មិនហ៊ានផ្សះផ្សាប្អូនទាំងពីរនាក់ឲ្យជានាគ្នាឡើងវិញដែរព្រោះអីបងខ្លាចគិតថាមហាជនជេរប្រមាថបងថាបងនឹងរួមសម្ដែងជាមួយនឹងប្អូនទៀតលើហើយតែយើងទុកឲ្យពេលវេលាទៅសម្រាប់ឲ្យអ្នកបកស្រាយក្នុងរឿងរ៉ាវទាំងអស់នេះណាប្អូនស្រីណាពេលនេះគឺមានតែប្អូនរស់នៅម្នាក់មួយចម្រៀងសិនទៅណាប្អូនណាបាទសូមអភ័យទោសផងណាជូលេងសូមអភ័យទោសផងដែលឲ្យប្អូនចូលមកបងមិនដឹងថាមហាជនគិតយ៉ាងម៉េចទេប៉ុន្តែបងជាសាក់សីមួយសម្រាប់ប្អូននេះមិនមែនជាការរៀបចំអីទេដោយសារតែជូលេងគាត់ដូចជាប្អូនពិសីចឹងរយៈពេលប្រហែលថ្ងៃនេះជូលេងទិញបាយទិញទឹកយកមកផ្ញើខ្ញុំនៅគុលស្ពានជ្រោយយវ៉ាហ្នឹងទោះបីពេលខ្លះមកអត់បានជួបខ្ញុំក៏ផ្ញើជាមួយនឹងបងបងសមត្ថកិច្ចនៅគុលស្ពានជ្រោយយវ៉ាហ្នឹងដែរហើយយប់នេះចៃដន្យអីប្អូនចាញ់ពីឡាយជាមួយនឹងប្អូនស្រីតាយបាទគាត់ឡាយចប់ជាមួយនឹងប្អូនស្រីតាអញ្ចឹងទៅគាត់ក៏ឈានទិញទឹកសុទ្ធក៏ដូចជាភេសជ្ជៈយកមកជូនខ្ញុំដើម្បីទុកឲ្យខ្ញុំញ៉ាំយប់ឡើងហ្នឹងចៃដន្យអីក៏មកជួបជាមួយនឹងអាដិតភរិយារបស់គាត់អានេះជារឿងរ៉ាវរបស់ប្អូនទាំងពីរណាប្អូនណាបងមិនហ៊ានទៅលូកលាន់អីឲ្យជ្រៅជាងនឹងទេត្រូវរើគ្នាក៏បងមិនហាមឃាត់បាទចែកផ្លូវគ្នាក៏បងមិនហ៊ានទៅលូកលាន់ណាប្អូនណាព្រោះនេះជាការសម្រេចចិត្តរបស់ប្អូនព្រោះបងមកដល់ចំណុចនេះបងក៏បានជួបជីវិតបែកបាក់ដូចជាប្អូនដែរបងក៏មិនចង់ឃើញប្អូនបែកបាក់ដូចបងដែរបងបានលែងលះជាមួយនឹងអតីតភរិយាបងមកដល់ថ្ងៃនេះហើយចិត្ត4ឆ្នាំហើយដែលយើងរស់នៅឆ្ងាយពីគ្នាប៉ុន្តែបងនិងអតីតភរិយាបងគឺយើងបានរាប់អានគ្នាដូចជាបងនិងប្អូនអញ្ចឹងដើម្បីកូនណាប្អូនណាអញ្ចឹងប្អូនទាំងពីរត្រូវតែតស៊ូហើយព្យាយាមតស៊ូដើម្បីកូនទាំងអស់គ្នានិស័យរបស់យើងបានជួបគ្នាត្រឹមប៉ុណ្ណេះធ្វើម៉េចមកទេវតាក៏ដូចជានិស័យដែលយើងបានជួបគ្នាបានត្រឹមតែប៉ុណ្ណឹងដូចបងអញ្ចឹងជាមួយនឹងអតីតភរិយារបស់បងអញ្ចឹងគឺនិស័យកម្មពីរបស់យើងគឺបានជួបគ្នាត្រឹមតែរយៈពេលហ្នឹងបងសួរអូនមួយម៉ាត់ណាជួយលេងណាបាទបងបងខុសអត់ដែលផ្សាយរឿងគ្រួសារប្អូនអត់ខុសទេបងបងអត់មានអីខុសទេគ្រាន់តែថាសបផ្សាយទៅឲ្យ
ម៉ាក់ប៉ាគាត់ដឹងឮកុំអោយម៉ាក់ប៉ាគាត់ដឹងហើយគាត់ធ្វើអាទៅទៅថាគាត់នៅឆាវឆាវអញ្ចឹងណាបងហើយទៅបងសាយនេះទី1អត់ខុសទេខ្ញុំសរសើរចិត្តទឹកបងឯងផ្ទាល់ហ្មងព្រោះថាខ្ញុំដឹងថានៃនឹងគ្រួសាររបស់ខាងខ្ញុំមែនខ្ញុំឲ្យបងសាយព្រោះថាខ្ញុំវាឈឺទ្រាំយកមិនបានចិត្តមនុស្សប្រុសខ្ញុំមិនចង់សាយឲ្យមនុស្សស្រីដែលគាត់មិនចង់ខូចគេឈ្មោះទេហើយមួយទៀតបងក៏មិនចង់ឲ្យទង្វើទាំងអស់ហ្នឹងវារីកដុះដាលនៅលើបណ្ដាញសង្គមដែរបាទអត់ចង់ឲ្យវាមានបញ្ហាអីចឹងកើតឡើងចឹងណាបងយើងក៏ចង់លុបបំបាត់អំពើផិតក្បត់ប្តីប្រពន្ធចឹងដែរត្រូវអត់បងបាទបងកុំឲ្យបងប្អូនយកគំរូតាមអីចឹងទៅបើសិនជាឃើញពួកខ្ញុំហើយស្លាញ់មួយដឹងមួយទៅបើសិនជានៅខ្លួនមួយឬមិនតន់ថាស្លាញ់គេច្បាស់លាស់តើអាចចូលទៅស្លាញ់គេអីយើងដើរលេងសិនទៅពេលដែលយើងចេះគិតគូរអនាគតហើយចាំបងប្អូនយកចោះអត់ខុសទេហើយប្រវត្តិដូចខ្ញុំនេះបើថាខ្ញុំនិយាយតាមត្រង់ទៅវាអាចនឹងកំសត់ជួយលេងបើសិនជាប្អូនបានស្ដាប់នៅការសុំទោសរបស់ភរិយារបស់ប្អូនគាត់ប្រាប់មកបងមុននេះគាត់ថាមូលហេតុដែលគាត់ទៅនៅជាមួយនឹងអបរោះសក់ត្រង់ខ្ចាដំរីម៉ូតសក់ខ្ចាដំរីជំនាន់កៅជាងហ្នឹងគាត់ប្រាប់មកបងថាមូលហេតុដែលគាត់សម្រេចចិត្តគិតខុសនឹងដោយសារតែគាត់ចង់ហើយជួយសម្រាលបន្ទុកនៅការលំបាករបស់ប្អូនដោយសារតែឃើញម្ដាយរបស់ប្អូនបាក់ដៃហើយគាត់ឃើញប្អូនរលួយរយៈពេលប្រហែលខែនឹងអត់សូវបានហើយកូនក៏អត់មានទឹកដោះគោបៅទើបគាត់គិតខុសមកពេលហ្នឹងបើប្អូនឃើញការសំទោសរបស់ប្រពន្ធរបស់ប្អូនបែបហ្នឹងប្អូននឹងអភ័យទោសគាត់ទេប្អូនឯទៅខ្ញុំអត់យកបៃយកទោះគាត់ទេបងធ្វើម៉េចបើគាត់ជាប្រពន្ធរបស់យើងហើយតើគាត់ថាពួកខ្ញុំអបតនៅជាមួយគ្នាទៀតទេខ្ញុំអត់ដឹងថាគាត់ទៅធ្វើអញ្ចឹងទេហើយពួកខ្ញុំអត់សំដែងទេនេះគឺជារឿងប៉ັດផ្ទាល់ខ្លួនរបស់ខ្ញុំផ្ទាល់តែម្ដងជាមួយគាត់ខ្ញុំអត់ដឹងថាគាត់ទៅធ្វើការងារដើម្បីលុយអញ្ចឹងទេខ្ញុំអត់ដឹងទេបាទខ្ញុំដឹងក៏ខ្ញុំមិនឲ្យគាត់ទៅធ្វើចឹងដែរស៊ូថាលក់ម៉ូតូបានឬលក់អីបានខ្ញុំលក់ទាំងអស់ដើម្បីកូនរបស់ខ្ញុំឬដើម្បីគាត់ក៏បានដែរតែខ្ញុំអត់ដឹងថាគាត់លំបាកចឹងហើយឬខ្ញុំលំបាកចឹងហើយគាត់អត់មានប្រាប់ខ្ញុំឲ្យដឹងឬអីចឹងទេព្រោះថាចាក់ស្ដែងដោះកោកូនពីមុនដែលខ្ញុំនៅជាមួយគាត់ហ្នឹងក្នុងមួយអាទិត្យដែលខ្ញុំរកបានធីបពីភ្នៀវបានខ្ញុំនឹងទិញឲ្យកូនកំពង់តូចកំពង់ធំខ្ញុំរកបានខ្ញុំទិញឲ្យកូនអញ្ចឹងហើយវាតមមែនពេលហ្នឹងខ្ញុំដឹងថាខ្លួនខ្ញុំតហើយគាត់ក៏អត់ធ្វើអីដែរគាត់សុំខ្ញុំទៅចូលធ្វើការរហូតខ្ញុំថាតាមចិត្តអូនចោះធ្វើចោះបើសិនធ្វើបានក៏ធ្វើចោះបើធ្វើអត់បានកុំធ្វើអីហើយគាត់តែធ្វើការហ្នឹងមិនមែនគាត់តែធ្វើការអញ្ចឹងទេគាត់ធ្វើការរត់សវិតកកចាប់តកកគេនៅពោជនីយដ្ឋានហាងធម្មតាទេហើយទៅខ្ញុំក៏មិននឹកស្មានថាគាត់ធ្វើអញ្ចឹងទេតែឥឡូវនេះគាត់បានមកសុំទោសខ្ញុំក៏មិនយកទោសបីគាត់អីដែរខ្ញុំក៏គាត់ថាអត្តគ្រោះគាត់ទៅធ្វើម៉េចបើនិស័យយើងវាបានតែប៉ុណ្្នឹងជួបគ្នាបានប៉ុណ្្នឹងទេបើជឿយើងមាននិស័យចិត្តក្រោយចាំយើងជួបគ្នាទៀតបើអត់មាននិស័យចិត្តនេះទេចាំយើងគិតទៀត
អរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានយើងសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ពីអារម្មណ៍ជូលេងក៏ដូចជាបងអូនស្រីខ្ញុំមិនអោយថាខាងណាខុសខាងណាត្រូវទេអ្វីដែលខ្ញុំជាអ្នកកសែផ្សាយនេះគឺគ្រាន់តែចង់លុបបំបាត់នៅអំពើផិតក្បត់ទាំងអស់ហ្នឹងព្រោះវាជារឿងឈឺចាប់មួយសម្រាប់ប្តីណានេះជូលេងចេះទ្រាំបានចុះបើសិនជាជូលេងក៏ទ្រាំអត់បានប៉ះទៅលើអ្នកផ្សេងបាទអាចកើតនៅករណីឃាតកម្មផ្សេងផ្សេងជាយថាហេតុក៏កើតឡើងបានដែរព្រោះរឿងទាំងអស់នេះលើលោកនេះគ្មានមនុស្សប្រុសមនុស្សស្រីណាអាចទ្រាំបានមើលឃើញមនុស្សដែលយើងស្រឡាញ់លួចក្បត់យើងពីក្រោយខ្នងទេអញ្ចឹងសង្ឃឹមថាបងប្អូនដែលកំពុងតែមើលវីដេអូនេះបើសិនជាយើងនៅគិតចង់សប្បាយនៅគិតចង់ហឺហាសូមគុំយកគុំតន់មានគ្រួសារអរគុណបងប្អូនអរគុណ